កត្តាដែលខ្ញុំជ្រើសរើសជំនាញមួយនេះគឺមាន3កត្តាទី1គឺនៅវិទ្យាស្ថាន CO គឺមានមុខជាជំនាញសិក្សាខុសផ្លៃពីសកលវិទ្យាល័យឬវិទ្យាស្ថានផ្សេងៗចំណែកកត្តាទី2នោះគឺនៅវិទ្យាស្ថាន CO គឺសិក្សាទ្រឹស្ដី 20% និងអនុវត្តជាក់ស្ដែងរហូតដល់ 80%វិទ្យាស្ថាន CO ថ្ងៃនេះខ្ញុំមានកិច្ចសម្ភារជាមួយនឹងបងប្រុសដែលគាត់បានចូលឈ្មោះរៀននៅវិទ្យាស្ថាន CO លើជំនាញគ្រប់គ្រងបេតិកកម្មអន្តរជាតិចា៎ចា៎សួស្ដីបងសួស្ដីចា៎ឲ្យខ្ញុំចង់ឲ្យបងបានណែនាំខ្លួនទៅកាន់ទស្សនិកជនរបស់យើងបន្តិចបាទជំរាបសួរខ្ញុំបាទឈ្មោះហុងវណ្ណិតមកពីខេត្តរតនគិរីជានិស្សិតឆ្នាំទី2នៅវិទ្យាស្ថាន CO ចំនួនទី4ចា៎ទីណាបងទៅតែបានចូលឈ្មោះរៀននៅវិទ្យាស្ថាន CO ក្នុងឆ្នាំទី2ទៅអត់បងចា៎មូលហេតុអីដែលសម្រេចចិត្តឲ្យបងរៀននៅជំនាញគ្រប់គ្រងបេតិកកម្មអន្តរជាតិនៅវិទ្យាស្ថាន CO មូលហេតុដែលខ្ញុំជ្រើសរើសរៀនផ្នែកបរិបត្តិគ្រប់គ្រងវិជ្ជាអន្តរជាតិនៅវិទ្យាស្ថាន CO គឺដោយសារតែខ្ញុំស្រឡាញ់នៅជំនាញមួយនេះជំនាញនេះអាចធ្វើឲ្យខ្ញុំដើរដោះគោលដៅលឿនបានចា៎ឃើញថាយើងមានគោលដៅច្បាស់លាស់តើយើងអាចរៀននៅជំនាញមួយនេះឃើញថាបងទៅតែបដូរពីសាលាផ្សេងមករៀននៅវិទ្យាស្ថាន CO ទៅអត់បងចា៎ខ្ញុំចង់សួរថាតើមានកត្តាគេខ្លះដែលជំរុញឲ្យបងជាជំនាញគ្រប់គ្រងកិច្ចការអន្តរជាតិនៅវិទ្យាស្ថាន CO បាទកត្តានៃខ្ញុំជ្រើសរើសជំនាញមួយនេះគឺមាន3កត្តាទី1គឺនៅវិទ្យាស្ថាន CO គឺមានមុខជាជំនាញសិក្សាខុសផ្លៃពីសកលវិទ្យាល័យឬវិទ្យាស្ថានផ្សេងៗចំណែកកត្តាទី2នោះគឺនៅវិទ្យាស្ថាន CO គឺសិក្សាទ្រឹស្ដី 20% និងអនុវត្តជាក់ស្ដែងរហូតដល់ 80% ចំណែកកត្តាទី3នោះគឺនៅវិទ្យាស្ថាន CO នំឡងពេលយើងនិស្សិតមានទៅដល់ឆ្នាំទី2គឺធ្វើយើងចុះហាត់ការដោយផ្ទាល់ចា៎ឃើញហើយអបងមែនមកឃើញនៅកត្តាដែលយើងមាននៅក្នុងវិជ្ជាស្ថានរបស់យើងចាបងអរសរុបចុងក្រោយខ្ញុំចង់សួរថាតើបងមានសារប្រាប់ផ្ញើអីទៅកាន់សិស្សទី12កុំឲ្យគាត់ជ្រើសរើសនៅជំនាញខុសអបងបាទជាសារដែលតឿនទៅសិស្សឆ្នាំទី12ប្រឡងនៅខែកម្មមុខនេះគឺខ្ញុំចង់ឲ្យគាត់ជ្រើសរើសជំនាញមួយដែលច្បាស់លាស់នៅពេលដែលគាត់ជ្រើសរើសជំនាញដែលខ្លួនឯងស្រឡាញ់គឺធ្វើឲ្យគាត់ចំណេញគឺមិនខាតទាំងពេលវេលានិងថវិកាផងដែរបាទចា៎អរគុណបងចា៎ឲ្យជាចុងក្រោយតើបងមានសារប្រាំផ្ញើឬក៏អរគុណទៅកាន់អ្នកណាព្យាបាលឬខ្លះបងបាទជាចុងក្រោយខ្ញុំសូមអរគុណទៅដល់គ្រូសាស្ត្ររបស់ខ្ញុំដែលបានឲ្យខ្ញុំសិក្សានៅជំនាញនេះនៅជាស្ថាន CO និងធ្វើឲ្យខ្ញុំស្រឡាញ់ធ្វើឲ្យនៅឲ្យដល់ខ្លួនឯងស្រឡាញ់ចា៎អរគុណបងសម្រាប់ការប្រាំផ្ញើក៏ដូចជាការថ្លែងអរគុណទៅដល់អ្នកព្យាបាលជាចុងក្រោយខ្ញុំក៏សូមអរគុណទៅដល់ទស្សនិកជនទាំងអស់ដែលបានទស្សនាវីដេអូពីដើមរហូតដល់ចប់ជាពិសេសសម្រាប់បងប្អូនទី12ប្រសិនជាស្រឡាញ់នៅជំនាញគ្រប់គ្រងវិជ្ជាកម្មអន្តរជាតិគឺយើងអាចចូលឈ្មោះបាននៅវិទ្យាស្ថាន CO នៅក្នុងឆ្នាំសិក្សាថ្មីនេះចា៎ខ្ញុំនិងបងប្រុសសូមអរគុណក្រុមជំនាញលាជួបគ្នានៅវីដេអូក្រោយបាយ